ខ្ញុំបាទផលិតនា B2B Cambodia សម្រាប់បច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី2ខែឧសភាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើង 0.75 ពិន្ទុដល់ 411.14 ឬ 0.18% បរិមាណជួញដូរមានកម្រិតមធ្យមនៅ 501.5250 ពហុនបានផ្លាស់ប្តូរដៃក្នុងតម្លៃជួញដូរប្រហែល $685,000 ដុល្លារអាមេរិកឬ2.78,000 លានរៀលការផ្លាស់ប្តូរទីផ្សារនៅថ្ងៃនេះគឺអ្នកឈ្នះភាគរយជាថ្មីម្ដងទៀតគឺ Mainly Jekyll Education PLC បានឡើង30%ក្នុងមីហ៊ុនឬ 1.36% ដល់ 2,230% ក្នុងមីហ៊ុនពីហ៊ុនរបស់ក្រុមហ៊ុន Mainly Jekyll Education PLC បានកើនឡើងបន្ទាប់ពីក្រុមហ៊ុនបានចេញផ្សាយលទ្ធផលកិច្ចប្រជុំទូទៅប្រចាំឆ្នាំលើកទី1របស់ខ្លួនកាលពីថ្ងៃអង្គារទី30ខែមេសាវាត្រូវបានសម្រេចថាភាគលាភជាសាច់ប្រាក់ 7.6% នៃប្រាក់ចំណេញរបស់ក្រុមហ៊ុននៅឆ្នាំ2023ដែលស្មើនឹងជាង 1.4 ពាន់លីនរៀលឬប្រហែល 358,000 ដុល្លារអាមេរិកនឹងត្រូវចាយចាយដល់ម្ចាស់ភាគហ៊ុនប្រហែល 145.6 រៀលក្នុងមួយហ៊ុនចំណែកឯអ្នកចាញ់នៅក្នុងទីផ្សារនៅថ្ងៃនេះគឺកំពុងផាយសវយ័តក្រុងព្រះសីហនុដែលបានធ្លាក់ 0.16% ឬ20រៀលមកតម្លៃ 12,400 រៀលក្នុងមួយហ៊ុនខណៈភាគហ៊ុនផ្សេងទៀតបានកើនឡើងអត្រាប្តូរប្រាក់រៀលទៅដុល្លារអាមេរិកគឺនៅតម្លៃ4066រៀលជាមួយនឹងការជួញដូរដុល្លារអាមេរិកនៅសន្ទុះ 105.631 ប្រេងឆៅ Brent បានធ្លាក់ចុះបន្តិចពីការរីការរបស់យើងចុងក្រោយនៅថ្ងៃទី30ខែមេសាមកនៅត្រឹម 84.04 ដុល្លារក្នុងមួយបារ៉ែលហើយមីសបានធ្លាក់ចុះមកនៅត្រឹម 2305.6 ដុល្លារក្នុងមួយអោនសខណៈDow Future បានកើនឡើង 125 ពិន្ទុពីថ្ងៃទី1ខែឧសភាអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia